ប្រាសាទអង្គរវត្តស្ថិតនៅភាគខាងជើងនៃក្រុងសៀមរាបក្នុងខេត្តសៀមរាបនិងមានចម្ងាយ7គីឡូម៉ែត្រពីទីរួមខេត្តអង្គរវត្តជាប្រជុំអគារប្រាសាទព្រហ្មញ្ញសាសនានិងជាវិមានសាសនាដ៏ធំបំផុតនៅលើពិភពលោកត្រូវបានកសាងឡើងដោយព្រះបាទសូរ្យវរ្ម័នទី2ចាប់ពីឆ្នាំ1113ដល់ឆ្នាំ1115ដើម្បីឧទ្ទិសថ្វាយដល់ព្រះវិស្ណុក្នុងព្រហ្មញ្ញសាសនាព្រមទាំងមានលក្ខណៈល្អវិចិត្រនិងបង្ហាញនូវសិល្បៈខ្មែរដ៏អស្ចារ្យនៅសម័យនោះសង់ឡើងនៅដើមសតវត្សរ៍ទី12នៅយសោធបុរៈបច្ចុប្បន្នគឺជាតំបន់អង្គរអធិរាជាណាចក្រខ្មែរជាប្រាសាទតំណាងនិងជាព្រះសុខសាន្តចុងក្រោយរបស់ព្រះអង្គដែលងាកចេញពីប្រពៃណីសេវនិយមនៃរាជាមុនៗហើយប្រាសាទដ៏ធំនេះក៏ត្រូវបានប្រើសម្រាប់ឧទ្ទិសដល់ព្រះវិស្ណុវិញអង្គរវត្តជាប្រាសាទតែមួយគត់ដែលបន្សល់ទុកនៅមជ្ឈមណ្ឌលសាសនាដ៏ធំសំខាន់មួយចាប់តាំងពីមូលដ្ឋានគ្រឹះរបស់ខ្លួនដែលដំបូងសម្រាប់បូជាដល់ព្រហ្មញ្ញសាសនាហើយនៅសម័យក្រោយមកទៀតត្រូវបានប្រើសម្រាប់លទ្ធិពុទ្ធនិយមវិញប្រាសាទនេះស្ថិតនៅក្នុងរចនាបថបុរាណជាន់ខ្ពស់នៃស្ថាបត្យកម្មខ្មែរដែលបានក្លាយជានិមិត្តរូបរបស់ប្រជាជនកម្ពុជាដែលរំលេចនៅចំកណ្ដាលទង់ជាតិនិងជារូបតំណាងរបស់ប្រទេសកម្ពុជាជាពិសេសក៏ជាកន្លែងទាក់ទាញសម្រាប់ភ្ញៀវទេសចរក្នុងស្រុកនិងក្រៅស្រុកផងដែរប្រាសាទអង្គរវត្តរួមផ្សំនៅក្នុងការគ្រឹះពីរនៃស្ថាបត្យកម្មខ្មែររួមមានប្រាសាទភ្នំនិងប្រាសាទដែលមានថែវចុងក្រោយគេដោយផ្អែកលើស្ថាបត្យកម្មទ្រាវិចដើមដំបូងរួមមានលក្ខណៈពិសេសដូចជាចក្រតិរូបរាងរបស់ប្រាសាទត្រូវបានរចនាឡើងដើម្បីតំណាងឲ្យភ្នំព្រះសុមេរុដែលជាលំនៅនៃពួកទេវៈក្នុងទេវកថាព្រហ្មញ្ញមិនដូចប្រាសាទនៅអង្គរភាគច្រើនឡើយអង្គរវត្តសង់ឡើងដោយបែរមុខទៅទិសខាងលិចដែលពួកអ្នកប្រាជ្ញវិញ្ញាណថាជាចំណុចសំខាន់នៃប្រាសាទនេះប្រាសាទអង្គរវត្តត្រូវបានគេកោតសរសើរដោយសារតែភាពអស្ចារ្យនិងភាពរុងរឿងនៃស្ថាបត្យកម្មដ៏ល្អប្រណិតជាពិសេសចម្លាក់អប្សរាដែលលាតសន្ធឹងនៅលើជញ្ជាំងប្រាសាទឈ្មោះសម័យថ្មីអង្គរវត្តមានន័យថាទីក្រុងវត្តចំណែកនៅក្នុងភាសាខ្មែរអង្គរមានន័យថាទីក្រុងឬទីក្រុងធានីដែលជាទម្រង់ប្រាក្រិតនៃពាក្យនគរដែលបានមកពីពាក្យបាលីសំស្ក្រឹតរីឯវត្តគឺជាពាក្យខ្មែរសម្រាប់ទេវាលើដីដែលបានមកពីពាក្យបាលីដោយឈ្មោះដើមដំបូងរបស់ប្រាសាទនេះត្រូវបានគេស្គាល់ថាជាព្រះបរមវិស្ណុលោកបន្ទាប់ពីងារបច្ឆាមរណៈនៃស្ថាបនិកប្រាសាទអង្គរវត្តត្រូវបានអង្គការ UNESCO បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅខែធ្នូឆ្នាំ1992បច្ចុប្បន្នប្រាសាទនេះគឺជាគោលដៅទេសចរដ៏ពេញនិយមសម្រាប់អ្នកទេសចរនៅជុំវិញពិភពលោកក្នុងការទស្សនាកម្សាន្តមិនតែប៉ុណ្ណោះតំបន់អង្គរទាំងមូលក៏ជាកន្លែងសម្រាប់អ្នកបុរាណវិទូនិងអ្នកសិក្សាក្នុងការស្រាវជ្រាវនិងស្វែងយល់អំពីរឿងរ៉ាវដែលបានកើតឡើងនាពេលអតីតកាលផងដែរ។